ទស្សវត្សដែលគួរឲ្យភ្ញាក់ផ្អើលបំផុតក្នុងប្រវត្តិសាស្ត្រ10ឆ្នាំបន្ទាប់ពីនេះចាប់តាំងពីឆ្នាំ2010រហូតដល់ឆ្នាំ2020នឹងទទួលបានរហស្សនាមថាជាឆ្នាំគួរឲ្យភ្ញាក់ផ្អើលបំផុតក្នុងប្រវត្តិសាស្ត្រ10ឆ្នាំបន្ទាប់ពីនេះយើងអាចមើលឃើញទីបញ្ចប់របស់ចក្រភពអាមេរិកប្រាក់ដុល្លារនឹងមិនជាទីពេញនិយមតទៅទៀតទេពិភពលោកនឹងឈានដល់យុគសម័យសេដ្ឋកិច្ចថ្មីជាពិភពគ្មានព្រំដែនបូកផ្សំនឹងបច្ចេកវិទ្យាទំនើបទាន់សម័យតម្លៃថោកហើយនឹងលេចចេញនៅហើយពិភពលោកនឹងឈានដល់យុគសម័យសេដ្ឋកិច្ចថ្មីជាពិភពគ្មានព្រំដែនបូកផ្សំនឹងបច្ចេកវិទ្យាទំនើបទាន់សម័យតម្លៃថោកហើយនឹងលេចចេញនៅអច្ឆរិយបុគ្គលដែលបង្កប់ខ្លួននៅជ្រុងជ្រោយនៃពិភពលោកក្នុងពេលជាមួយគ្នានេះដែរនឹងបង្ហាញឲ្យឃើញនៅមនុស្សជាច្រើនដែលនៅតែប្រកាន់ភ្ជាប់នឹងពិភពលោកសេដ្ឋកិច្ចបែបចាស់កម្រិលរបស់ពួកគេទីផងសម្រាប់អ្នកមានចំណេះដឹងផ្នែកហិរញ្ញវត្ថុច្បាស់លាស់ត្រៀមខ្លួនបានល្អស្គាល់កលៈទេសៈនិងព្រមទទួលយកការផ្លាស់ប្ដូររបស់ពិភពលោកនិងសេដ្ឋកិច្ចបែបថ្មី10ឆ្នាំបន្ទាប់ពីនេះជាទស្សវត្សមាសរបស់លោកអ្នកតែសម្រាប់មនុស្សដែលរងចាំឱកាសល្អពីអតីតកាលត្រឡប់មករក10ឆ្នាំបន្ទាប់ពីនេះជាពេលវេលាមួយដ៏អាក្រក់បំផុតក្នុងជីវិតរបស់ពួកគេក៏អាចថាបានអន្តៈក្នុងការទៅសាលារៀនកូនសោសំខាន់ក្នុងពិភពថ្មីនេះគឺការសិក្សាបញ្ហាស្ថិតនៅត្រង់ថាប្រព័ន្ធសិក្សានៅតាមសាលារៀននាពេលបច្ចុប្បន្នមិនមែនជាការសិក្សាដែលយើងត្រូវការព្រោះវាគ្រាន់តែជាអន្តៈសម្រាប់មនុស្សក្នុងយុគសម័យឧស្សាហកម្មប៉ុណ្ណោះក្នុងយុគសម័យបច្ចេកវិទ្យាព័ត៌មានការសិក្សាផ្ទាល់ខ្លួននិងការសិក្សារហូតពេញមួយជីវិតមានសារៈសំខាន់ជាងក្នុងសម័យអតីតកាលទៅទៀតវាគួរឲ្យស្ដាយដែលសាលារៀននាពេលបច្ចុប្បន្ននេះមិនបានជួយដល់សិស្សដែលបានរៀនចប់ឲ្យអាចត្រៀមខ្លួនទប់ទល់បញ្ហាហិរញ្ញវត្ថុដែលកំពុងប្រែប្រួលយ៉ាងលឿននិងគ្មានព្រំដែននិយាយឲ្យខ្លីគឺសាលារៀនផ្លាស់ប្ដូរមិនទាន់ការផ្លាស់ប្ដូររបស់ពិភពលោកនោះឯងនៅក្នុងសម័យឧស្សាហកម្មការទទួលបានជោគជ័យត្រូវពឹងផ្អែកទៅលើការសិក្សាពីរប្រភេទតែប៉ុណ្ណោះបានដល់ការសិក្សាផ្នែកវិជ្ជាការសំដៅលើសមត្ថភាពនៃការអានសរសេរនិងដោះស្រាយចំណោទគណិតវិទ្យាមូលដ្ឋានបានការសិក្សាផ្នែកវិជ្ជាជីវៈសំដៅលើការសិក្សាឆ្វេងយល់អំពីវិធីសាស្ត្រប្រកបអាជីពនិងរកប្រាក់ចំណូលចិញ្ចឹមជីវិតឧទាហរណ៍ថាគ្រូពេទ្យបានចូលរៀននៅសាលាវិទ្យាសាស្ត្រអ្នកច្បាប់ចូលរៀននៅសាលាច្បាប់អ្នកបើកបរយន្តហោះចូលរៀននៅសាលាបើកបរយន្តហោះចុងភៅចូលរៀននៅសាលាធ្វើអាហារនិងផ្សេងទៀតតែនៅសម័យបច្ចេកវិទ្យាព័ត៌មានយើងចាំបាច់ត្រូវមានការសិក្សា3ប្រភេទដូចតទៅ1ការសិក្សាផ្នែកវិជ្ជាការ2ការសិក្សាផ្នែកវិជ្ជាជីវៈ3ការសិក្សាផ្នែកហិរញ្ញវត្ថុសំណួរដែលលោកអ្នកមានការសង្ស័យហើយតែងតែសួរជារឿយគឺចុះហេតុអ្វីបានជាមិនបង្រៀនលើមុខវិជ្ជាតាក់ទងមាសប្រាក់ដល់ពួកយើងនៅតាមសាលារៀនទៅចម្លើយគឺព្រោះសាលារៀនជាទីកន្លែងបណ្ដុះបណ្ដាលឲ្យមនុស្សស្ដាប់បង្គាប់និងជាប់អន្តៈនោះអីប្រសិនបើមនុស្សយើងទទួលបានការសិក្សាផ្នែកហិរញ្ញវត្ថុត្រឹមត្រូវពួកគេនឹងមិនពឹងផ្អែកតែទៅលើការងារដែលមានស្ថិរភាពបានប្រាក់ចំណូលជាប្រចាំនិងប្រាក់សោធននិវត្តន៍បើមនុស្សយើងយល់អំពីច្បាប់ពន្ធដារពួកគេនឹងមិនចាំបាច់បង់ពន្ធដែលមិនចាំបាច់ត្រូវបង់ហើយបើពួកគេយល់ច្បាស់ពីប្រព័ន្ធធនាគារពួកគេនឹងឈប់ផ្ញើប្រាក់ពួកគេគួរតែប្រកាសប្រាប់គេឯងថាផ្ទះជាទ្រព្យសម្បត្តិតែបែរជាប្រកាសថាផ្ទះជាបំណុល
បើពួកគេយល់អំពីអតិផរណាពួកគេនឹងមិនសុខចិត្តរស់នៅទាបជាងស្តង់ដារការរស់នៅពួកគេគួរតែគេចវេះពីបំណុលតែពួកគេបែរជាឆ្វេងយល់ពីវិធីប្រើបំណុលបង្កើតភាពស្ដុកស្ដំដល់ខ្លួនឯងហើយពួកគេនឹងឈប់ប្រគល់លុយឲ្យដល់អ្នកគ្រប់គ្រងមូលនិធិសោធននិវត្តន៍អ្នករៀបគម្រោងថវិកានិងអន្តរការឬអចលនទ្រព្យដើម្បីបណ្ដាក់ទុនឲ្យទៀតហើយតែទីបំផុតពួកគេបានត្រឹមតែភាវនាថាខ្លួនឯងនឹងមានប្រាក់គ្រប់គ្រាន់បន្ទាប់ពីចូលនិវត្តន៍ហើយរឿងសំខាន់បំផុតពួកគេនឹងចាប់ផ្ដើមចោទជាសំណួរទៅនឹងជីវិតរបស់ខ្លួនឯងខ្លះៗថាហេតុអ្វីពួកគេត្រូវទៅសាលារៀនតើគ្រូរបស់ពួកគេជាគ្រូពិតប្រាកដដែរឬទេហើយទីបំផុតនៃប្រព័ន្ធអប់រំតើត្រូវនាំពួកគេទៅកាន់ទិសដៅណាមួយការសិក្សាគឺពិធីការក្នុងឆ្នាំ1973ខ្ញុំបានធ្វើដំណើរត្រឡប់មកដល់ផ្ទះវិញពេលនោះនៅជាប់កិច្ចសន្យាបម្រើទ័ពចំនួន1ឆ្នាំទៀតហើយខ្ញុំកំពុងស្វែងរកមាគ៌ាថ្មីត្រៀមទុកសម្រាប់ជីវិតនៅឆ្នាំ1973ខ្ញុំមានអាយុ26ឆ្នាំរៀនចប់បរិញ្ញាបត្រថែមទាំងទទួលបានលិខិតអនុញ្ញាតវិជ្ជាជីវៈពីរសន្លឹកទៀតផងគឺទី1លិខិតអនុញ្ញាតគ្រប់គ្រងកប៉ាល់ដឹកប្រេងឲ្យក្រុមហ៊ុន Standard Oil និងលិខិតអនុញ្ញាតបើកបរយន្តហោះមួយសន្លឹកទៀតសម្រាប់បើកបរក្នុងភារកិច្ចកងទ័ពជើងទឹកទោះបីជាអាជីពទាំងពីរនេះទទួលបានប្រាក់ខែខ្ពស់តែខ្ញុំបែរជាមិនចាប់អារម្មណ៍ទៅវិញរាល់ពេលដែលខ្ញុំសូមយោបល់ពីឪពុកអ្នកក្ររបស់ខ្ញុំគាត់តែងតែបានណែនាំឲ្យខ្ញុំដើរតាមផ្លូវរបស់គាត់ជានិច្ចនោះគឺត្រឡប់ទៅរៀនឲ្យចប់អនុបណ្ឌិតឬបណ្ឌិតរួចចូលបម្រើការងាររាជការបញ្ហាដែលកើតឡើងនៅឆ្នាំ1973គឺនៅពេលនោះឪពុកខ្ញុំមានអាយុ54ឆ្នាំគាត់ជាអតីតប្រធានមន្ត្រីអប់រំនៅរដ្ឋហាវ៉ៃហើយជាអតីតបេក្ខជនឈរឈ្មោះបោះឆ្នោតអភិបាលក្រុងហាវ៉ៃមកពីគណៈបក្សសាធារណរដ្ឋកំពុងគ្មានការងារធ្វើឪពុករបស់ខ្ញុំគ្មានការងារធ្វើព្រោះបានសម្រេចចិត្តលាឈប់ពីប្រធានមន្ត្រីអប់រំដើម្បីឈរឈ្មោះប្រកួតដណ្ដើមតំណែងតំណាងឲ្យគណៈបក្សសាធារណរដ្ឋក្នុងគោលបំណងប្រកួតប្រជែងជាមួយចៅហ្វាយរបស់គាត់ដែលមកពីគណៈបក្សប្រជាធិបតេយ្យនៅទីបំផុតឪពុករបស់ខ្ញុំនឹងចាត់នឹងចាច់សាមូអែលនឹងចាញ់ការបោះឆ្នោតលើកនេះរដ្ឋាភិបាលបានផ្ដល់រង្វាន់ដល់ឪពុករបស់ខ្ញុំក្នុងនាមជាមនុស្សគ្មានភក្ដីភាពដោយមិនឲ្យត្រឡប់ចូលទៅធ្វើការរាជការតទៅទៀតទោះបីជាគាត់មានការសិក្សាខ្ពស់តែក៏គេកិច្ចមិនផុតពីបញ្ហាគ្មានការងារធ្វើព្រោះពិភពខាងក្រៅនិងប្រព័ន្ធការសិក្សាខុសគ្នាដាច់ស្រឡះកាលបើគ្មានប្រាក់ចំណូលពីការងាររដ្ឋគាត់បានសម្រេចចិត្តបោកកូនជ្រូកដែលគាត់សន្សំទុកដើម្បីចូលនិវត្តន៍ទៅវិញទៅទិញសិទ្ធិជំនួញការ៉េម franchise ទៅទិញសិទ្ធិជំនួញការ៉េម franchise ហើយមិនយូរប៉ុន្មានអាជីវកម្មរបស់គាត់ត្រូវបិទព្រោះឡុងចុងអស់គ្មានសល់ដោយរឿងរ៉ាវជាច្រើនដែលបានឃើញក្នុងជីវិតរបស់គាត់ធ្វើឲ្យខ្ញុំមានទស្សនៈអនាគតខុសពីទស្សនៈរបស់មនុស្សជំនាន់គាត់វាជាទស្សនៈមួយដែលស័ក្តិសមសម្រាប់ជីវិតរបស់ខ្ញុំផ្ទាល់នៅពេលឪពុកខ្ញុំណែនាំឲ្យខ្ញុំដើរតាមគន្លងរបស់គាត់ខ្ញុំដឹងច្បាស់ភ្លាមថាការណែនាំនេះគួរធ្វើតាមឬអត់បន្ទាប់ពីធ្វើដំណើរចេញពីផ្ទះរបស់ឪពុកខ្ញុំភ្លាមខ្ញុំសម្រេចចិត្តបើករថយន្តឆ្ពោះទៅកាន់ការិយាល័យរបស់ឪពុកអ្នកមាននិងបានសុំយោបល់
តាក់ទងនឹងអនាគតរបស់ខ្លួនឯងសម័យដែលការសិក្សាសំខាន់បំផុតឪពុករបស់ខ្ញុំទាំងពីរសុទ្ធតែផ្ដល់តម្លៃចំពោះការសិក្សាយ៉ាងខ្លាំងដូចគ្នាតែពាក្យថាការសិក្សាក្នុងគំនិតរបស់គាត់ទាំងពីរខុសគ្នាដាច់ស្រឡះគុណសម្បត្តិដ៏អយុត្តិធម៌មួយក្នុងចំណោមគុណសម្បត្តិជាច្រើនទៀតគឺការដែលមនុស្សយើងដឹងពីភាពផ្សេងគ្នារវាងការសិក្សាប្រភេទនីមួយៗមួយការសិក្សាគឺពិធីការមនុស្សភាគច្រើនទៅសាលារៀនហាក់ដូចជាទៅកន្លែងណាមួយដើម្បីចង់បានអ្វីមួយយ៉ាងឧទាហរណ៍ដូចជាទៅសាលាបើកបរយន្តហោះដើម្បីក្លាយទៅជាអ្នកបើកបរយន្តហោះបញ្ហានៃការសិក្សាតាមវិធីចាស់ៗគឺវាគ្រាន់តែជាពិធីការបណ្ដុះបណ្ដាលឲ្យយើងក្លាយជាបុគ្គលិកដូចអ្វីដែលពួកគេច្រើនតែនិយាយគ្នាថាទៅសាលារៀនហើយរកការងារល្អៗធ្វើស្វាភាគច្រើនមិនធ្លាប់ចោទជាសំណួរថាហេតុអ្វីដៃរបស់វាត្រូវជាប់នៅក្នុងរន្ធឈើនោះហើយមនុស្សភាគច្រើនក៏មិនដែលចោទជាសំណួរថាហេតុអ្វីត្រូវទៅសាលារៀនដើម្បីក្លាយជាបុគ្គលិកស៊ីប្រាក់ខែចំណែកមនុស្សឆ្លាតវិញចេះសួរខ្លួនឯងថាតើនឹងមានអ្វីកើតឡើងបើខ្ញុំមិនចង់ក្លាយជាកូនឈ្នួលគេ2ជំរើសនៃការសិក្សាមាន4ជំរើសឪពុកអ្នកមានអធិប្បាយអំពីលុយ4ផ្នែកឲ្យខ្ញុំស្ដាប់វាជាជំរើសរបស់មនុស្សយើងចង់ក្លាយជាអ្វីការសិក្សាដែលយើងនឹងទទួលបានត្រូវតែស៊ីមេទ្រីគ្នា ESBI E មានន័យថាបុគ្គលិកធ្វើការឬនិយោជិត S មានន័យថាធុរកិច្ចខ្នាតតូចផ្ទាល់ខ្លួនឬអាជីពមានប្រាក់ចំណូលខ្ពស់ B មានន័យថាធុរកិច្ចខ្នាតធំមានបុគ្គលិក500នាក់ឡើងទៅ I មានន័យថាអ្នកបណ្ដាក់ទុន ការសិក្សាតាមកម្មវិធីចាប់ចាស់ផ្ដោតលើការបង្កើតធនធានមនុស្សឲ្យស្ថិតនៅផ្នែក E និង S ឧទាហរណ៍សាលារៀនរបស់មនុស្សដែលនៅក្នុងផ្នែក S មានជាអាចសាលាច្បាប់សាលាពេទ្យនិងសាលាទណ្ឌសាស្ត្រចំណុចដែលគួរឲ្យចាប់អារម្មណ៍នៅត្រង់ថានិស្សិតពូកែនិងឆ្លាតចេញពីសាលាពេទ្យនិងសាលាច្បាប់បែរជាត្រូវបង់ពន្ធដារក្នុងកម្រិតខ្ពស់ដោយការពេញចិត្តដោយសារវាជាច្បាប់សម្រាប់ពួកគេបើខ្ញុំជាសិស្សពូកែមែនខ្ញុំនឹងចោទសួរខ្លួនឯងថាតើត្រូវធ្វើយ៉ាងណាដើម្បីបង់ពន្ធឲ្យតិចបំផុតព្រោះខ្ញុំដឹងច្បាស់ថាការចំណាយលើពន្ធដារច្រើនហួសហេតុពេកជាអន្ទាក់មួយយ៉ាងសម្រាប់មនុស្សនៅផ្នែក S នៅពេលបុគ្គលិកប្រចាំការក្នុងក្រុមហ៊ុនលាឈប់ពីការងាររបស់ពួកគេដើម្បីចាប់ផ្ដើមធុរកិច្ចផ្ទាល់ខ្លួនភាគច្រើនបានឈានក្លាយមកជាម្ចាស់ធុរកិច្ចនៅផ្នែក S ជាមុនសិនហើយពឹងផ្អែកទៅលើសមត្ថភាពឬជំនាញពិសេសដែលមាននៅក្នុងខ្លួនរបស់គេឬអាចចាប់ផ្ដើមពីធុរកិច្ចសេវាកម្មមានដូចជាទីប្រឹក្សាផ្នែកកុំព្យូទ័រឬតំណាងលក់ចលនាទ្រព្យជាដើមដូចគ្នាទៅនឹងសត្វស្វាដែលជិតជាប់នឹងដើមឈើមួយដើមដែរមនុស្សភាគច្រើនស្គាល់តែពីរផ្លូវគឺបើមិន E ក៏ S បើមិនធ្វើជាកូនឈ្នួលគេទេក៏ធ្វើជំនួញផ្ទាល់ខ្លួនដែរមនុស្សដែលមានភាពវៃឆ្លាតផ្នែកហិរញ្ញវត្ថុខ្ពស់ច្រើនតែសម្លឹងរកចំណេះដឹងដើម្បីបង្កើតធុរកិច្ចហើយរុញច្រានខ្លួនឯងឈានទៅរកផ្នែក B និង I ព្រោះផ្នែកទាំងពីរនេះជាផ្នែកដែលអ្នកមានបំផុតលើពិភពលោកអនុវត្តពួកគេថែមទាំងបានបង់ពន្ធជូនរដ្ឋតិចជាងមុនបុគ្គលនៅផ្នែកពីរផ្សេងទៀត E និង S ក្នុងសៀវភៅនេះអ្នកនឹងបានដឹងអំពីភាពមានប្រៀបដែលមិនយុត្តិធម៌ដោយការសិក្សាដែលដូចគ្នាទៅនឹងមនុស្សនៅផ្នែក B និង I បានសិក្សាតែមនុស្សនៅផ្នែក E និង S មិនធ្លាប់ឮ 3. អ្នកជាអ្នកជ្រើសរើសដោយខ្លួនឯងថានឹងរៀនពីប្រព័ន្ធសិក្សាណាមួយ
ឪពុកអ្នកក្ររបស់ខ្ញុំលើកដំកើងប្រព័ន្ធអប់រំនៅតាមសាលារៀនយ៉ាងខ្លាំងនោះជាហេតុផលធ្វើឲ្យគាត់មានជំនឿចិត្តថាចំណាត់ថ្នាក់និងឈ្មោះសាលារៀនដែលយើងរៀនចប់មានសារៈសំខាន់យ៉ាងខ្លាំងគាត់ជឿជាក់ថាចំណាត់ថ្នាក់ល្អនិងសាលារៀនល្អនឹងធ្វើឲ្យយើងទទួលបានការងារល្អចំណែកឪពុកនៅមានរបស់ខ្ញុំវិញចូលចិត្តការសិក្សានៅក្រៅសាលាគាត់មិនដែលចាប់អារម្មណ៍ពីចំណាត់ថ្នាក់ឬឈ្មោះសាលារៀនអ្វីនោះទេរឿងតែមួយដែលឪពុកអ្នកមានរបស់ខ្ញុំចាប់អារម្មណ៍គឺអ្នកមានជំនាញអ្វីខ្លះនៅនឹងខ្លួនអ្នករៀនជំនាញនេះពីនរណាហើយចំណេះនេះនឹងជួយអ្នកឲ្យត្រៀមខ្លួនប្រឈមនឹងពិភពធុរកិច្ចពិតប្រាកដបានដោយរបៀបណាឪពុកអ្នកមានមិនដែលឲ្យតម្លៃការងារដែលបានប្រាក់ខែខ្ពស់ទេក្នុងនាមជាអ្នកជំនួនការងារដែលមានថ្លៃឈ្នួលខ្ពស់ដែលអ្នកបានសាងទៅវិញទេទើបជារឿងដែលអ្នកត្រូវផ្ដល់តម្លៃហើយទាំងអស់នេះជាហេតុផលថាហេតុអ្វីបានជានៅក្នុងឆ្នាំ1973ពេលដែលខ្ញុំកំពុងបម្រើការក្នុងកងទ័ពជើងទឹកខ្ញុំបែរជាមកចុះឈ្មោះចូលរួមធ្វើអប់រំដែលមិនមានបើកបង្រៀននៅតាមសាលាទៅវិញវត្ថុបំណងរបស់ខ្ញុំគឺដើម្បី1ឆ្វេងយល់ពីវិធីប្រើបំណុលមកបណ្ដាក់ទុន2អភិវឌ្ឍជំនាញផ្នែកលក់ព្រោះចំនួនលក់គឺចំណូល3ឆ្វេងយល់ពីវិធីកាត់បន្ថយពន្ធដារការបើកចិត្តទទួលយកចំណេះដឹងថ្មីដែលមិនមាននៅសាលារៀនកាលពីឆ្នាំ1973ពិតជាមានលទ្ធផលវិជ្ជមានចំពោះជីវិតរបស់ខ្ញុំយ៉ាងខ្លាំងហើយប្រកាសណាស់ថាវាជាភាពមានប្រៀបដែលមិនមែននរណាសុទ្ធតែអាចស្វែងរករៀនបានទេរហូតមកដល់ពេលនេះខ្ញុំនៅតែរកឱកាសដាក់ពាក្យរៀនវគ្គផ្សេងជានិច្ចព្រោះខ្ញុំមានជំនឿចិត្តថាវាពិតជាធ្វើឲ្យខ្ញុំមានប្រៀបលើសគេឯងហើយមានប្រៀបជាងសូម្បីតែក្មេងៗដែលធ្លាប់តែឆ្លាតជាងខ្ញុំកាលពីមុនក្មេងដែលរៀននៅសាលាល្អៗមានចំណាត់ថ្នាក់ខ្ពស់ដែលក្រោយមកក្លាយជាវិជ្ជបណ្ឌិតមេធាវីនិងអ្នកគ្រប់គ្រងហើយសុទ្ធតែមានចំណូលខ្ពស់ក្នុងពេលបច្ចុប្បន្នស្វាភាគច្រើនមិនដឹងអំពីភាពខុសគ្នារវាងអាហារនិងនុយទេហើយនោះវាជាហេតុផលដែលពួកគេនៅតែជាប់អន្ទាក់ដដែលការសិក្សាផ្នែករញ្ញវត្ថុដ៏រឹងមាំនិងបង្រៀនឲ្យសិស្សស្គាល់អំពីប្រាក់ចំណូល3ប្រភេទគឺ1ចំណូលពីកម្លាំងពលកម្មប្រាក់ខែ2ចំណូលពីការបណ្ដាក់ទុនក្នុងភាគហ៊ុន3ចំណូលពីទ្រព្យសម្បត្តិមនុស្សនៅផ្នែក E និង S ភាគច្រើនត្រូវបានហ្វឹកហាត់ឲ្យធ្វើការងារដើម្បីប្រាក់ឈ្នួលឬប្រាក់ខែនោះហើយជាហេតុផលដែលបណ្ដាលឲ្យពួកគេងាយចូលអន្ទាក់ក្នុងការច្រើនបំផុតធ្វើការច្រើនបំផុតហើយថែមទាំងបង់ពន្ធច្រើនទៀតផងក្នុងសៀវភៅនេះអ្នកនឹងបានយល់ពីហេតុផលថាហេតុអ្វីអ្នកឆ្លាតផ្នែកហិរញ្ញវត្ថុធ្វើការដើម្បីប្រាក់ចំណូលពីការបណ្ដាក់ទុនក្នុងភាគហ៊ុននិងទ្រព្យសម្បត្តិដែលជាចំណូលរួចពន្ធភាពខុសគ្នារវាងស្វានិងមនុស្សវាដូចជាអាក្រក់បន្តិចដែលមនុស្សទៅប្រៀបប្រដូចនឹងសត្វស្វាដែលជាប់អន្ទាក់ដោយសារអាហារដែលលាក់នៅក្នុងរន្ធឈើខ្ញុំក៏មិនចង់ធ្វើជាមនុស្សអាក្រក់ដែរគ្រាន់តែចង់បង្ហាញឲ្យអ្នកបានមើលឃើញពីការពិតថាវាអាក្រក់ប៉ុណ្ណាដែលបណ្ដាលឲ្យប្រជាជនអាមេរិកភាគច្រើនមិនទទួលបានការសិក្សាផ្នែកហិរញ្ញវត្ថុដែលគួរទទួលបានទោះបីជាដឹងថាការបង្រៀនតាមវិធីចាស់ៗដូចជាការធ្វើការធ្ងន់ការបង់ពន្ធនិងការសន្សំដែលតាមពិតទៅជាការបង្រៀនមិនត្រឹមត្រូវតែពួកគេមិនដឹងថានឹងធ្វើឲ្យជីវិតនេះប្រសើរឡើងដោយរបៀបណាជាពិសេសក្នុងកំឡុងនៃវិបត្តិសេដ្ឋកិច្ចនេះពួកគេរឹតតែឈឺចាប់ថែមទៀតកាលបើគិតពីចំណុចនេះទ
ទាំងស្វានិងមនុស្សស្ទើរតែមិនខុសគ្នាហើយព្រោះទាំងមនុស្សនិងស្វាសុទ្ធតែចាប់យករបស់ដែលជាអន្ទាក់ដូចគ្នាស្វាដក់ជាប់ផ្លែឈើនិងសណ្ដែកនៅក្នុងដៃចំណែកមនុស្សដក់ជាប់នឹងគំនិតបុរាណដែលបេះមិនចេញដូចគ្នាពួកយើងប្រហែលជាធ្លាប់បានឮអំពីច្បាប់រូបវិទ្យាមួយពោលថាវត្ថុពីរមិនអាចទុកក្នុងកន្លែងតែមួយនៅពេលដំណើរគ្នាបានទេដូចជាអ្នកមិនអាចចតរថយន្តពីរគ្រឿងនៅកន្លែងចតដែលអាចចតរថយន្តបានតែមួយគ្រឿងក្នុងពេលដំណើរគ្នាទេចំណុចនេះក៏អាចប្រើជាមួយគំនិតបានដូចគ្នាស្វាត្រូវយល់ព្រមលែងរបស់ដែលនៅក្នុងដៃជាមុនសិនទើបអាចមានសេរីភាពចំណែកមនុស្សក៏ដូចគ្នាពួកគេត្រូវលះបង់គំនិតចាស់ៗឲ្យអស់ជាមុនសិនទើបពួកគេអាចមានសេរីភាពបានក្នុងសៀវភៅនេះអ្នកនឹងបានឆ្វេងយល់អំពីគំនិតថ្មីៗប្លែកៗទាក់ទងទៅនឹងលុយដែលអ្នកមានប្រើគំនិតទាំងនេះដើម្បីធ្វើឲ្យពួកគេមានបានកាន់តែខ្លាំងឡើងថែមទៀតគោលបំណងសំខាន់របស់សៀវភៅនេះគឺដើម្បីបង្ហាញពីគំនិតថ្មីៗទាំងនោះនិងប្រកួតប្រជែងជាមួយផ្នត់គំនិតផ្នែកហិរញ្ញវត្ថុបែបចាស់ដែលពួកគេបោះបង់ចោលទាំងអស់នេះស្ថិតនៅលើអ្នកថាតើត្រូវបោះបង់ផ្នត់គំនិតផ្នែកហិរញ្ញវត្ថុបែបចាស់ចោលហើយងាកមកទទួលយកផ្នត់គំនិតថ្មីបានដែរឬទេគំរូផ្នត់គំនិតចាស់ផ្នែកហិរញ្ញវត្ថុ 1. ខ្ញុំគ្មានផ្លូវคล้ายទៅជាអ្នកមានបានទេប្រសិនបើគំនិតនេះនឹងត្រូវបានជំរុះចេញពីខួរក្បាលរបស់អ្នកទេនៅទីបំផុតវានឹងคล้ายទៅជាការពិតជាមិនខានសៀវភៅនេះសរសេរឡើងក្នុងគោលបំណងផ្លាស់ប្ដូរគំនិតទាំងនេះបើអ្នកចង់ផ្លាស់ប្ដូរវា 2. អ្នកមានជាមនុស្សលោភលន់ក្នុងសៀវភៅមួយនេះអ្នកនឹងបានយល់អំពីការពិតថាការដែលអាចคล้ายខ្លួនទៅជាអ្នកមានបាននោះអ្នកត្រូវជាមនុស្សមានចិត្តល្អជាមុនសិននោះអ្នកនឹងដឹងថាការពិតទៅមនុស្សនៅផ្នែក E និង S ជាមនុស្សលោភលន់ 3. ខ្ញុំចង់មានសេចក្តីសុខច្រើនជាងធ្វើជាអ្នកមានបើអញ្ចឹងមិនយកទាំងពីរទៅការគិតថាបានអ្វីមួយយ៉ាងហើយត្រូវបាត់បង់អ្វីមួយយ៉ាងទៅវិញដូចជាកំណត់សមត្ថភាពនៃការគិតរបស់អ្នកពេកទេដឹង 4. ពន្ធដារជារឿងមិនយុត្តិធម៌ក្នុងសៀវភៅនេះអ្នកនឹងបានដឹងថាពន្ធដារជារឿងមួយដែលយុត្តិធម៌បំផុតហើយថែមទាំងបានដឹងទៀតថាពន្ធដារជួយដល់មនុស្សដែលមានចំណេះដឹងផ្នែកហិរញ្ញវត្ថុខ្ពស់ឲ្យកាន់តែមានបានឡើងដូចម្តេចខ្លះ 5. ខ្ញុំត្រូវធ្វើការឲ្យបានច្រើនសៀវភៅនេះនឹងបង្ហាញឲ្យអ្នកបានឃើញថាអ្នកធ្វើការងារច្រើនហេតុអ្វីត្រូវបង់ពន្ធច្រើន 6. ការបណ្ដាក់ទុនជារឿងមួយប្រថុយក្នុងសៀវភៅនេះអ្នកនឹងបានឆ្វេងយល់ថាហេតុអ្វីការបណ្ដាក់ទុនមិនមែនជារឿងប្រថុយប្រថានអ្វីដែលសំខាន់នោះគឺអ្នកនឹងបានដឹងថាមនុស្សដែលមិនបានទទួលការសិក្សាផ្នែកហិរញ្ញវត្ថុគឺជានុយនៃការបណ្ដាក់ទុនដែលមានហានិភ័យខ្ពស់បំផុតក្នុងចំណោមការបណ្ដាក់ទុនទាំងអស់ 7. រៀននៅក្នុងស្ថាប័នល្អៗក្រោយពីបានអានសៀវភៅនេះអ្នកនឹងបានហាត់សង្កេតនៅអ្វីដែលអ្នកបានរៀននិងគ្រូដែលកំពុងបង្រៀនអ្នកថាជានរណាឧទាហរណ៍ដូចជាខ្ញុំធ្លាប់ចុះឈ្មោះចូលរៀនអនុបណ្ឌិតគ្រប់គ្រងពាណិជ្ជកម្ម MBA ក្នុងឆ្នាំ 1973 គ្រូបង្រៀនរបស់ខ្ញុំសុទ្ធតែជានិយោជិតនៅក្នុងផ្នែក E ទាំងអស់ហេតុដូច្នេះហើយទើបខ្ញុំសម្រេចចិត្តឈប់រៀនក្រោយពីរៀនបានចំនួន6ខែព្រោះខ្ញុំដឹងខ្លួនថាបើនៅតែអង្គុយទៀតរហូតដល់ចប់កម្មវិធីសិក្សារយៈពេល2ឆ្នាំខ្ញុំច្បាស់ជាត្រូវបំពាក់បំពន់មនោគមឲ្យคล้ายទៅជានិយោជិតជាមិនខានបើអ្នកចង់คล้ายខ្លួនជាមនុស្សនៅក្នុងផ្នែក B និង I
គ្រូឬទីប្រឹក្សារបស់អ្នកគួរតែជាមនុស្សនៅក្នុងផ្នែកនោះដែរនៅក្នុងសាលារៀនហ្វឹកហាត់បើកបរយន្តហោះចម្បាំងគ្រូបង្ហាត់របស់ខ្ញុំនៅឆ្នាំដំបូងបានបង្ហាត់ខ្ញុំពីមូលដ្ឋាននៃការហោះហើរគ្រូបង្ហាត់ខ្ញុំនៅឆ្នាំបន្ទាប់បានបង្ហាត់ពីវិធីហោះហើរកម្រិតខ្ពស់ទើបធ្វើឲ្យខ្ញុំអាចរៀនចប់ក្លាយជាអ្នកបើកបរយន្តហោះពីសាលារៀននោះបានចំណែកគ្រូចុងក្រោយបានបង្ហាត់ខ្ញុំអំពីវិធីហោះហើរក្នុងការប្រយុទ្ធនៅក្នុងសមរភូមិខ្ញុំមានគ្រូខុសគ្នាដល់ទៅ3កម្រិតគ្រូ2កម្រិតដំបូងបានបង្ហាត់ខ្ញុំអំពីវិធីសាស្ត្រហោះហើរតែគ្រូចុងក្រោយបានបង្រៀនខ្ញុំឲ្យមានសមត្ថភាពប្រឈមមុខនឹងសង្គ្រាមពិតប្រាកដចំណែកការសិក្សាផ្នែកហិរញ្ញវត្ថុក៏មិនខុសអ្វីពីសាលាវឹកវើនបើកបរយន្តហោះចម្បាំងនោះដែរការវឹកហាត់បើកបរយន្តហោះនោះមិនមែនជារឿងដែលអ្នកអាចរៀនបានដោយខ្លួនឯងហើយតែវាប្រកបជាល្អប្រសិនបើមានអ្នកពូកែមកបង្រៀននិងបើកឱកាសឲ្យពួកគេបានរៀនពីស្ថានភាពពិតមុននឹងឈានទៅកាន់កម្រិតខ្ពស់បញ្ហាមួយក្នុងចំណោមបញ្ហាជាច្រើននៃប្រព័ន្ធសិក្សាតាមវិធីចាស់គឺការខ្វះនៅបទពិសោធន៍ក្នុងជីវិតពិតក្មេងភាគច្រើនរៀនចប់មានចំណេះដឹងបែបតិចនិចតែខ្វះជំនាញក្នុងការយកចំណេះដឹងនេះទៅប្រើឲ្យកើតប្រយោជន៍ពិតប្រាកដមានន័យថាពួកគេនឹងបានជួបគ្រូពិតលុះត្រាតែបានរៀនចប់ហើយចេញមកកាន់ពិភពលោកនៃការពិតប៉ុណ្ណោះសោកនាដកម្មនៃវិបត្តិហិរញ្ញវត្ថុគ្រានេះគឺនិស្សិតដែលរៀនចប់គ្មានការងារធ្វើវាជាបទពិសោធន៍ពិតដ៏សែនអាក្រក់ដែលនឹងប៉ះពាល់ដល់ការឆ្វេងយល់របស់គេមួយជីវិតការអភិវឌ្ឍនិងការកំណត់ថានៅទីបំផុតពួកគេនឹងទៅជាយ៉ាងណានៅថ្ងៃអនាគតមូលហេតុមួយដែលនិស្សិតទើបរៀនចប់ថ្មីមិនអាចរកការងារធ្វើបានព្រោះពួកគេត្រូវបានបណ្ដុះបណ្ដាលឲ្យคล้ายទៅជាកូនឈ្នួលទើបគ្មានជំនាញក្នុងជីវិតពិតក្នុងឋានៈជាអ្នកប្រកបជំនួញប៉ុណ្ណឹងនៅមិនទាន់គ្រប់គ្រាន់ទេនិស្សិតដែលរៀនចប់មិនតិចអ្នកទេដែលបានខ្ចីបុលប្រាក់ដើម្បីសិក្សាសួរថាកាលបើពួកគេរកការងារធ្វើមិនបានតើពួកគេនឹងមានប្រាក់ពីណាដោះបំណុលឥណទានដើម្បីសិក្សាខុសពីឥណទានទិញផ្ទះព្រោះឥណទានដើម្បីសិក្សានឹងជាប់តាមខ្លួនយើងរហូតបើអ្នកទិញផ្ទះនៅពេលគ្មានលទ្ធភាពសងអ្នកគ្រាន់តែលក់ផ្ទះនោះជាការស្រេចតែឥណទានដើម្បីសិក្សាអ្នកមិនអាចធ្វើបែបនេះបានទេប្រសិនបើសិស្សទើបតែរៀនចប់មិនអាចរកការងារធ្វើបានពួកគេនឹងមានការប្រាក់កាន់តែច្រើនឡើងហើយក្នុងរយៈពេលត្រឹមតែ 2-3 ឆ្នាំបំណុលនេះកាន់តែកើនឡើងជារឿយៗហើយនិស្សិតទើបនឹងរៀនចប់របស់យើងនឹងក្លាយទៅជាស្វាជាប់អន្ទាក់ដោយបរិបូរណ៍ 8. ខ្ញុំត្រូវការការងារដែលមានស្ថិរភាពក្នុងសៀវភៅនេះអ្នកនឹងបានរៀនអំពីភាពខុសគ្នារវាងស្ថិរភាពនិងឥស្សរភាពដែលរឿងទាំងពីរនេះខុសគ្នាដាច់ស្រឡះអ្នកចង់បានស្ថិរភាពខ្លាំងប៉ុណ្ណាអ្នកក៏កាន់តែបាត់បង់ឥស្សរភាពប៉ុណ្ណោះដែរមិនជឿសាកល្បងសង្កេតអ្នកទោសក្នុងគុកដ៏សែនស្ថិរភាពមើលពួកគេមានឥស្សរភាពដែរទេស្វាជាប់អន្ទាក់ព្រោះពួកគេដិតជាប់នឹងអាហារដែលវាគិតថាប្រកាសជាបាននៅក្នុងដៃសៀវភៅនេះស័ក្តិសមសម្រាប់អ្នកដែលចង់បានទាំងឥស្សរភាពនិងស្ថិរភាព 9. ខ្ញុំចង់បណ្ដាក់ទុនរយៈពេលវែងក្នុងportfolio ដែលបន្ថយហានិភ័យក្នុងភាគហ៊ុនសញ្ញាបត្រ
នឹងមុទីហ្វាន់សុទ្ធតែបានទទួលស្គាល់ថាពួកគេបានបាត់បង់តម្លៃការបណ្ដាក់ទុនជាច្រើននៅក្នុងរយៈពេល10ឆ្នាំកន្លងមកនេះរហូតអាចនិយាយបានថាជាទសវត្សរ៍នៃការបាត់បង់កសាងបានចាប់ផ្ដើមតាំងពីឆ្នាំ2000សន្ទុះដាវជូនស្ថិតនៅក្នុងកម្រិត 11,357 ចុចចំណែកនៅចុងឆ្នាំ2010សន្ទុះនេះស្ថិតក្នុងកម្រិត 11,577 ចុចកើនឡើងត្រឹមតែ200 ចុចក្នុងរយៈពេល10ឆ្នាំបើសម្លឹងតាមបែបរបស់អ្នកបណ្ដាក់ទុនរយៈពេលវែងពួកគេទទួលបានប្រាក់ចំណេញត្រឹមតែ 0.2% ក្នុងរយៈពេល10ឆ្នាំចាត់ទុកថាជារឿងមួយគួរឲ្យអស់សំណើចយ៉ាងខ្លាំងដែលពួកគេទាំងនោះជ្រើសរើសការបណ្ដាក់ទុនតាមការណែនាំដ៏អាក្រក់នេះឬបើនិយាយឲ្យចំទៅពួកគេខាតដើមជាជាងចំណេញក្នុងពេលដំណើរគ្នានេះតម្លៃមាសកើនឡើងពី$252ក្នុង1អោននៅឆ្នាំ2000ទៅជា$1,405ក្នុង1អោននៅឆ្នាំ2010ឬគិតជាតម្លៃដែលកើនឡើងគឺ398% ក្នុងរយៈពេល10ឆ្នាំកន្លងមកប្រសិនបើទីផ្សារមូលធនប័ត្រដាវជូនផ្ដល់ផលចំណេញដល់អ្នកបណ្ដាក់ទុនខ្ពស់ស្មើនឹងតម្លៃមាសក្នុងរយៈពេលដូចគ្នានេះម្លេះសមពេលនេះសន្ទុះដាវជូនឡើងដល់ 45,000 ចុចបាត់ទៅហើយមនុស្សភាគច្រើនមិនបានគិតដល់តម្លៃផ្នែកស្ថិតិទាំងនេះទេតែបែរជាជឿតាមការណែនាំខាងដើមនេះទៅវិញការប្រៀបធៀបខាងលើបង្ហាញឲ្យឃើញថាយើងគួរបណ្ដាក់ទុនលើមាសល្អជាងតើមែនទេចម្លើយគឺមិនមែនទេអ្វីដែលអ្នកគួរបណ្ដាក់ទុនឲ្យបានច្រើនបំផុតនោះគឺការបណ្ដាក់ទុនលើការសិក្សាឆ្វេងយល់នៅចំណេះដឹងផ្នែកហិរញ្ញវត្ថុក្នុងពិភពនៃការពិតប្រសិនបើអ្នកចង់ធ្វើដូចអ្នកដទៃនិងមិនយកចិត្តទុកដាក់ស្វែងរកចំណេះដឹងផ្នែកហិរញ្ញវត្ថុអ្វីដែលអ្នកធ្វើបានគឺត្រឹមតែយកប្រាក់ទៅឲ្យអ្នកដែលតាំងខ្លួនឯងថាអ្នកជំនាញដោយងាយបន្ទាប់មកក៏រងចាំធ្វើតាមគេប្រាប់ចូលចាំទុកថាមាសនៅមិនទាន់ជាការបណ្ដាក់ទុនដែលល្អនៅឡើយទេប្រសិនបើខ្លួនអ្នកជាអ្នកបណ្ដាក់ទុនអាក្រក់ការពិតត្រូវនិយាយថាគ្មានអ្វីជាការបណ្ដាក់ទុនដែលល្អសម្រាប់អ្នកបណ្ដាក់ទុនអាក្រក់ទេក្នុងសៀវភៅនេះអ្នកនឹងបានជួបការពិតថាអ្នកមានចំណេះដឹងផ្នែកហិរញ្ញវត្ថុកាន់តែច្រើនអ្នកនឹងកាន់តែអាចស្វែងរកប្រាក់បានកាន់តែច្រើនបង់ពន្ធកាន់តែតិចទទួលបានផលចំណេញពីការបណ្ដាក់ទុនកាន់តែខ្ពស់និងកាត់បន្ថយហានិភ័យថ្ងៃមួយខ្ញុំធ្លាប់សួរទៅឪពុកអ្នកមានរបស់ខ្ញុំថាតើអចលនទ្រព្យជាការបណ្ដាក់ទុនដ៏ល្អដែរឬទេឪពុកអ្នកមាននិយាយថាមិនដឹងដែរបើឯងជាអ្នកបណ្ដាក់ទុនពូកែឬអត់ខ្ញុំសួរទៀតថាពុកមានពាក្យណែនាំសម្រាប់អ្នកបណ្ដាក់ទុនទូទៅដែរឬទេគាត់ឆ្លើយត្រឡប់មកវិញថាចូលកុំធ្វើត្រឹមតែជាអ្នកបណ្ដាក់ទុនទូទៅព្រោះអ្នកបណ្ដាក់ទុនទូទៅធ្វើឲ្យអ្នកបណ្ដាក់ទុនដែលឆ្លាតកាន់តែមានឡើងការបណ្ដាក់ទុនទៅលើទ្រព្យសម្បត្តិណាមួយក៏ដោយដូចជាជំនួញអចលនទ្រព្យមូលបត្រហិរញ្ញវត្ថុឬទំនិញមិនសំខាន់ស្មើនឹងការបណ្ដាក់ទុនលើខ្លួនឯងទេប្រសិនបើអ្នកជាអ្នកបណ្ដាក់ទុនម្នាក់ដ៏ល្ងង់ទោះបីជាអ្នកបណ្ដាក់ទុនលើអ្វីក៏ធ្វើឲ្យខាតដើមបានទាំងអស់សៀវភៅនេះនឹងបង្រៀនអ្នកបណ្ដាក់ទុនលើចំណេះដឹងផ្នែកហិរញ្ញវត្ថុ
ដល់ខ្លួនឯង 10 ខ្ញុំរៀនមិនពូកែខ្ញុំគ្មានផ្លូវខ្លាយជាអ្នកមានទេប្រសិនបើអ្នកចង់ខ្លាយទៅជាពេទ្យឬមេធាវីអ្នកចាំបាច់ត្រូវទៅសាលារៀនតែបើអ្នកចង់ខ្លាយទៅជាអ្នកមានឬអ្នកជំនួញសាលារៀនមិនមែនជារឿងចាំបាច់ឡើយអ្នកមានបំផុតលើពិភពលោកជាច្រើនអ្នករៀនមិនចប់បរិញ្ញាបត្រផងដូចជា Henry Ford អ្នកបង្កើតក្រុមហ៊ុន Ford Thomas Edison អ្នកបង្កើត General Electric Bill Gates អ្នកបង្កើត Microsoft Mark Zuckerberg អ្នកបង្កើត Facebook Richard Branson អ្នកបង្កើត Virgin World Disney អ្នកបង្កើត Disney World និងវីរបុរសរបស់យើងគឺ Steve Jobs អ្នកបង្កើត Apple មនុស្សភាគច្រើនសុទ្ធតែនាំគ្នាជួបអន្ទាក់ដូចជាសត្វស្វានៅក្នុងថ្ងៃនេះដោយសារពួកគេទៅសាលារៀននិងត្រូវបានបង្រៀនคล้ายជាមនុស្សនៅផ្នែក E ហើយនិង S សិភៅនេះស័ក្តិសមនឹងអ្នកដែលចង់ដឹងថាជីវិតនៅផ្នែក B និង I ជាយ៉ាងណាហើយការសិក្សាដែលនឹងនាំអ្នកទៅកាន់ផ្នែកនោះមានមុខមាត់ដូចម្ដេចពាក្យចុងក្រោយនៅក្នុងកម្មវិធី Today Show នៅថ្ងៃទី24មករាឆ្នាំ2011 Chong Chesky អ្នកជំនាញការផ្នែកហិរញ្ញវត្ថុបានណែនាំទុកក្នុងវគ្គរបាយការណ៍អ្នកប្រើប្រាស់ដែលការប្រើប្រាស់នេះមិនខុសពីអ្វីដែលយើងធ្លាប់បានឮជាច្រើនឆ្នាំមកហើយ 1. ប្រើជីវិតសាមញ្ញ 2. បណ្ដាក់ទុនក្នុងមូលនិធិសោធននិវត្តន៍ 401k 3. កុំឲ្យមាសប្រាក់ហូរចេញសន្សំហើយសន្សំទៀត 4. ត្រូវដោះបំណុលឲ្យអស់ 5. ធ្វើការឲ្យបានយូរចូលនិវត្តន៍យឺតខ្ញុំមិនធ្លាប់រស់នៅដោយពឹងផ្អែកពាក្យណែនាំទាំងនោះទេព្រោះវាមិនត្រឹមតែជាពាក្យណែនាំដ៏អាក្រក់ប៉ុណ្ណោះទេតែវាជាពាក្យណែនាំធ្វើឲ្យជីវិតឆ្លាតធ្វើឲ្យជីវិតធ្លាក់ចុះទៅទៀតនៅទីបំផុតមានតែអ្នកដែលមិនមានចំណេះដឹងផ្នែកហិរញ្ញវត្ថុប៉ុណ្ណោះដែលជឿនឹងអនុវត្តតាមពាក្យខាងលើប្រើជីវិតសាមញ្ញនិងសន្សំប្រាក់ពាក្យណែនាំទាំងនេះមើលទៅល្អឥតខ្ចោះសម្រាប់មនុស្សទូទៅតែជាពាក្យណែនាំឥតបានការសម្រាប់អ្នកមានចំណេះដឹងផ្នែកហិរញ្ញវត្ថុក្នុងសៀវភៅនេះអ្នកនឹងបានឃើញទិន្នន័យនិងការពិតដើម្បីជាភស្តុតាងបញ្ជាក់ថាការបណ្ដាក់ទុនក្នុងមូលនិធិសោធននិវត្តន៍ 401k ជាការបណ្ដាក់ទុនមួយដ៏សំខាន់បំផុតក្នុងចំណោមការបណ្ដាក់ទុនទាំងពួងទស្សនាវដ្តី Time ធ្លាប់លើកយកអត្ថបទក្រោមចំណងជើងថាដល់ពេលដែលយើងគួរបញ្ឈប់មូលនិធិសោធននិវត្តន៍ 401k ហើយឬនៅក្នុងឆ្នាំ2009វាកាន់តែបញ្ជាក់ឲ្យឃើញច្បាស់ថាមូលនិធិ 401k ធ្វើឲ្យពួកយើងកាន់តែក្រឡើងក្នុងសតវត្សដែលយើងចូលមកដល់អ្នកជឿនឹងអនុវត្តតាមការណែនាំក្នុងកម្មវិធី Today Show ជាក្រុមមនុស្សដែលទទួលនៅផលប៉ះពាល់ផ្នែកហិរញ្ញវត្ថុយ៉ាងខ្លាំងបំផុតដោយការឡើងចុះរបស់សេដ្ឋកិច្ចពិភពលោកថែមទាំងត្រូវបង់ពន្ធក្នុងកម្រិតខ្ពស់បន្ថែមទៀតតម្លៃការរស់នៅដែលកើនឡើងដោយសារអតិផរណានិងគ្រប់ពេលដែលទីផ្សារភាគហ៊ុនធ្លាក់ពួកគេនឹងរឹតតែក្រថែមទៀតសោកនាដកម្មដ៏ធំបំផុតរបស់អ្នកធ្វើតាមការណែនាំចាស់គឺពួកគេកំពុងបាត់បង់ឱកាសមួយដ៏ល្អបំផុតក្នុងប្រវត្តិសាស្ត្រជាឱកាសដែលអាចកសាងភាពស្រុកស្ដំបានយ៉ាងច្រើនមហាសាលក្នុងរយៈពេល10ឆ្នាំទៅមុខតែប្រកាសណាស់ថាឱកាសទាំងនោះមិនមែនជាឱកាសសម្រាប់ក្រុមមនុស្សដែលប្រកាន់ខ្ជាប់តាមពាក្យណែនាំចាស់នោះទេ
មានរឿងមួយដែលមនុស្សក្រុមនេះនឹងសួរគឺភាពតបប្រមល់នៅពេលបានឃើញអ្នកមានកាន់តែមានខណៈពេលដែលខ្លួនឯងកាន់តែក្រទៅក្នុងមេរៀនទី1ខ្ញុំនឹងនិយាយឲ្យអ្នកស្ដាប់ថាក្តីវិនាសនៃទីផ្សារភាគហ៊ុនក្នុងឆ្នាំ2007ជាពេលវេលាមួយដ៏ល្អបំផុតក្នុងជីវិតរបស់ខ្ញុំបានយ៉ាងដូចម្ដេចខ្ញុំមានជំនឿយ៉ាងមុតមមថា10ឆ្នាំខាងមុខនឹងជាពេលវេលាមួយដ៏ល្អសម្រាប់អ្នកដូចគ្នាដល់ពេលត្រូវសម្រុកទៅមុខស្វាគ្មានថ្ងៃទទួលបានឥស្សរភាពទេលុះត្រាតែវាសម្រេចចិត្តបោះបង់ចោលចំណីក្នុងដៃចំណែកមនុស្សវិញក៏ដូចគ្នាដែរពួកគេនឹងជួបឥស្សរភាពបានលុះត្រាតែព្រមលះបង់គំនិតចាស់ទាំងនោះចោលដូចពាក្យចាស់បុរាណពោលទុកថាភាពឆោតល្ងងចេញពីការរំពឹងចង់បានរបស់ថ្មីពីការប្រព្រឹត្តដដែលតែនោះជារឿងដែលមនុស្សភាគច្រើនធ្វើពួកគេនៅតែស្ដាប់តាមការណែនាំហួសសម័យនិងមិនអាចប្រើការបានពីអ្នកជំនាញការដែលគេជឿជាក់ខ្ញុំដឹងច្បាស់ថាវាជារឿងពិបាកបន្តិចដែលធ្វើឲ្យមនុស្សយើងផ្លាស់ប្ដូរគំនិតគឺដោយពាក្យបុរាណពោលទុកថាអ្នកមិនអាចបង្ហាត់ស្ទីលថ្មីដល់សំណក់ចាស់បានទេសំណក់ចាស់នោះគឺឆ្កែចាស់មនុស្សក៏ដូចគ្នាវាពិបាកណាស់ដែលនឹងចាប់ពួកគេមកលាងខួរក្បាលហើយយកគំនិតចាស់ទាំងនោះចេញសៀវភៅនេះនិយាយពីភាពមានប្រៀបដែលគ្មានយុត្តិធម៌ដែលបានពីចំណេះដឹងផ្នែកហិរញ្ញវត្ថុដែលមនុស្សគ្រប់គ្នាអាចឆ្វេងយល់បានទោះជាមានឬក្រឆ្លាតឬមិនឆ្លាតរស់នៅក្នុងប្រទេសមានឬក្រក៏ដោយឲ្យតែមាន World Wide Web មនុស្សនៅគ្រប់ជ្រុងជ្រោយក្នុងពិភពលោកសុទ្ធតែអាចកសាងភាពត្រកស្ដំក្នុងពិភពសេដ្ឋកិច្ចបានទាំងអស់អ្វីដែលពួកគេត្រូវធ្វើគឺគ្រាន់តែទទួលស្គាល់និងផ្លាស់ប្ដូរគំនិតថ្មីយកចិត្តទុកដាក់នឹងចំណេះដឹងផ្នែកហិរញ្ញវត្ថុដែលជារបស់ពិតហើយអ្វីដែលសំខាន់បំផុតនោះគឺចាប់ផ្ដើមអនុវត្តការចាប់ផ្ដើមអនុវត្តជារឿងសំខាន់ព្រោះមនុស្សយើងរៀនពីកំហុសឆ្គងរបស់ខ្លួនឯងគំនិតដែលថាកំហុសឆ្គងជារឿងអាក្រក់ជាគំនិតអាក្រក់បំផុតព្រោះការដែលមនុស្សយើងមិនហ៊ានឬសុខចិត្តឲ្យមានកំហុសឆ្គងខ្លះពួកគេនឹងបាត់បង់ឱកាសក្នុងការសិក្សាឆ្វេងយល់ឬហៅថាការសិក្សាឆ្វេងយល់ដែលបរាជ័យក៏ថាបានហើយនេះជាគំនិតតែមួយដែលធ្វើឲ្យឪពុកអ្នកក្ររបស់ខ្ញុំនៅតែក្រដដែលគាត់គួរតែឆ្វេងយល់ពីបរាជ័យក្នុងការងារការបោះឆ្នោតនិងចំនួនការ៉េមតែគាត់បែរជាស្ដីបន្ទោសខ្លួនឯងដែលធ្វើខុសនៅទីបំផុតគាត់ទទួលមរណភាពទៅទាំងភាពក្រីក្រដោយសារមិនអាចផ្លាស់ប្ដូរគំនិតចំពោះបរាជ័យឲ្យคล้ายជាឱកាសដ៏ធំធេងក្នុងការសិក្សាឆ្វេងយល់និងឈានទៅខាងមុខបាននៅសាលារៀនយើងតែងតែហៅក្មេងដែលធ្វើខុសថាជាក្មេងល្ងងតែនៅក្នុងពិភពនៃការពិតមនុស្សដែលបរាជ័យច្រើនតែចេះសិក្សាឆ្វេងយល់ពីបរាជ័យរបស់ខ្លួននឹងคล้ายជាមនុស្សឆ្លាតនៅទីបំផុតដែលខ្ញុំហ៊ាននិយាយបែបនេះព្រោះនៅពេលបច្ចុប្បន្នខ្ញុំអាចរកលុយបានច្រើនជាងមិត្តភក្តិដែលជាគ្រូពេទ្យនិងមេធាវីដោយហេតុផលងាយប៉ុណ្ណោះគឺខ្ញុំមានកំហុសឆ្គងច្រើនជាងហើយបើកចិត្តទទួលយកការសិក្សាឆ្វេងយល់ពីកំហុសឆ្គងទាំងនោះយ៉ាងណាក៏ដោយខ្ញុំមិនបានប្រាប់ថាសៀវភៅនេះនឹងផ្ដល់ការណែនាំដ៏ល្អបំផុតសម្រាប់អ្នកទេដោយដែល Warren Buffett ធ្លាប់ពោលទុកថាជារឿងគួរឲ្យត្រេកអរដែលមាគ៌ាទៅកាន់ស្ថានសួគ៌ផ្នែកហិរញ្ញវត្ថុមានច្រើនរាប់ម៉ឺនវិធី
ខ្ញុំជួបមេគាទៅកាន់ស្ថានសួគ៌ផ្នែកហិរញ្ញវត្ថុរបស់ខ្ញុំហើយចំណែកអ្នកក៏ត្រូវស្វែងរកវិធីរបស់អ្នកដោយខ្លួនឯងសៀវភៅមួយក្បាលនេះគ្រាន់តែជាមិត្តណែនាំផ្លូវជួយចោទជាសំណួរតែមិនផ្ដល់ចម្លើយព្រោះនៅក្នុងពិភពនៃការពិតវាគ្មានចម្លើយដែលត្រឹមត្រូវទេវាមានតែចម្លើយដែលស័ក្តិសមនឹងអ្នកប៉ុណ្ណោះហេតុផលចម្បងដែលត្រូវមានសៀវភៅមួយក្បាលនេះគឺដើម្បីលើកយកផ្នត់គំនិតថ្មីៗនិងជំរឿសថ្មីៗផ្នែកហិរញ្ញវត្ថុបង្ហាញដល់អ្នកមនុស្សជាច្រើនដែលបានអានសៀវភៅនេះអាចកំណត់លក្ខខណ្ឌទាក់ទងទៅនឹងរឿងដែលបានអានដូចជាបើជារឿងពិតប្រហែលជាល្អហើយការសង្ស័យនេះនឹងកើតឡើងលុះត្រាតែអ្នកបានទទួលចំណេះដឹងនិងមានបទពិសោធន៍ផ្នែកហិរញ្ញវត្ថុសមល្មមសម្រាប់ខ្ញុំជារឿងពិតហើយវាក៏คล้ายជាការពិតបានសម្រាប់តែអ្នកដែលលះបង់ពេលវេលាចំពោះការសិក្សាក្នុងជីវិតពិតប៉ុណ្ណោះអ្វីៗគ្រប់យ៉ាងក្នុងសៀវភៅនេះសុទ្ធតែជារឿងពិតទាំងអស់ខ្លឹមសារទាំងអស់ផ្ទុកទៅដោយគំនិតការអនុវត្តនិងបទពិសោធន៍ដែលប្រទះឃើញជាញឹកញាប់ក្នុងជីវិតប្រចាំថ្ងៃរបស់ខ្ញុំវាជាចំណេះដឹងដែលបើកឱកាសឲ្យមនុស្សគ្រប់រូបអាចបង្កើតភាពមានប្រៀបដែលគ្មានយុត្តិធម៌ដល់ខ្លួនឯងបានគ្រាន់តែអ្នកពេញចិត្តនឹងបណ្ដាក់ទុនលើចំណេះដឹងផ្នែកហិរញ្ញវត្ថុនិងសិក្សាឆ្វេងយល់ពីវាដោយយកចិត្តទុកដាក់ខ្ញុំលើកយកផ្នត់គំនិតទាំងអស់នេះមកបង្ហាញព្រោះមានគោលបំណងចង់ប្រឡងជាមួយគំនិតចាស់ៗនិងដើម្បីបើកចិត្តបើកភ្នែករបស់អ្នកឲ្យបានស្គាល់ពីផ្នត់គំនិតថ្មីៗនេះចាំទុកថាអ្នកមិនអាចចតរថយន្ត2គ្រឿងក្នុងកន្លែងចតតែមួយបានទេដោយសត្វស្វាដែលគ្មានផ្លូវជួបឥស្សរភាពវាលែងតែវាព្រមប្រឡែងចំណីនៅក្នុងដៃមនុស្សក៏គ្មានថ្ងៃផ្លាស់ប្ដូរទៅរួចដែរទាល់តែគេព្រមផ្លាស់ប្ដូរគំនិតក្នុងចំណោមស្ថានភាពផ្នែកហិរញ្ញវត្ថុដែលកំពុងតែរងចាំនៅថ្ងៃខាងមុខអ្នកដែលបើកចិត្តទទួលយកគំនិតថ្មីៗតែមានឱកាសទទួលបានជោគជ័យច្រើនជាងអ្នកដែលដិតជាប់នឹងគំនិតចាស់ៗដោយមិនបាច់សង្ស័យក្នុងកំឡុងពេលនៃការផ្លាស់ប្ដូរពីយុគសម័យឧស្សាហកម្មទៅជាយុគសម័យព័ត៌មានវិទ្យាភាពស្រុកស្ដំក៏កំពុងតែបដូរកន្លែងដូចគ្នាអ្នកដែលធ្លាប់មានកាលពីម្សិលមិញថ្ងៃស្អែកគេអាចមិនមែនជាអ្នកមានក៏ថាបានមនុស្សវណ្ណៈកណ្ដាលនៅថ្ងៃនេះអាចក្លាយជាអ្នកក្រនៅថ្ងៃស្អែកនេះក៏ថាបានហើយគ្រាន់តែអ្នកធ្លាប់រៀនបានលំដាប់ថ្នាក់ A ក៏មិនមែនមានន័យថាអ្នកដឹងអ្វីគ្រប់យ៉ាងក្នុងថ្ងៃនេះទេសៀវភៅនេះនឹងជួយអ្នកឲ្យបំភ្លេចនិងមិនរវល់ពីរឿងអតីតកាលរឿងអតីតហើយឈានទៅខាងមុខឆ្ពោះទៅកាន់ពិភពថ្មីដែលមានតែភាពស្រុកស្ដំឱកាសនិងភាពសម្បូរហូរហៀមេរៀនចេញពីព្រះវិហារខ្ញុំមិនមែនជាមនុស្សឆ្លក់នឹងសាសនាទេតែទោះជាយ៉ាងនេះក្តីខ្ញុំបានរៀនចំណុចល្អៗជាច្រើនពីសាលាបង្រៀនសាសនាថ្ងៃអាទិត្យហើយមានដំបូន្មានសំខាន់ពីរដែលខ្ញុំប្រកាន់ខ្ជាប់និងអនុវត្តរហូតមកដល់បច្ចុប្បន្ន1បុគ្គលណាទន់ភ្លន់សុភាពរាបសារសេចក្តីសុខនឹងមានដល់បុគ្គលនោះព្រោះគេនឹងមានភពផែនដីជាមរតកទន់ភ្លន់មិនមែនមានន័យថាទន់ខ្សោយមនុស្សដែលទន់ភ្លន់ចេះបន្ទាបខ្លួនបានដល់មនុស្សដែលស្គាល់ពីខ្លួនឯងច្បាស់ចេះទម្លាក់ទិដ្ឋិមានអ្នកនឹងបើកឱកាសដល់ខ្លួនឯងដើម្បីសិក្សាឆ្វេងយល់ចំណេះដឹងថ្មីៗ2មនុស្សរបស់យើងច្របូកច្របល់ហើយក្រីក្រដោយសារខ្វះចំណេះដឹងវិបត្តិហិរញ្ញវត្ថុពិតប្រាកដកើតចេញពីវិបត្តិការសិក្សាដែលហួសសម័យនិងការមិនបើកឱកាសដល់សិស្សនិស្សិតឲ្យបានឆ្វេងយល់ពីពិភពនៃការពិតដូចនេះវិបត្តិហ
ហិរញ្ញវត្ថុគ្មានថ្ងៃផុតរលត់បានទេលុះណាតែសាលារៀនបង្រៀនក្មេងៗរបស់យើងនៅអ្វីដែលត្រឹមត្រូវតាក់ទងនឹងអាជីពការងារពន្ធដារនិងការបណ្ដាក់ទុនដើម្បីឲ្យពួកគេខ្លាយជាស្វាជាប់អន្ទាក់ដោយហេតុត្រឹមតែផ្លែឈើនិងសណ្ដែកនៅក្នុងដៃនោះបើយើងមិនបង្រៀនពីរឿងលុយឲ្យដល់មនុស្សរបស់យើងយ៉ាងពិតប្រាកដទេនោះប្រទេសរបស់យើងនឹងមានតែមនុស្សដូចឪពុកអ្នកក្ររបស់ខ្ញុំពេញទាំងអស់ពួកគេជាមនុស្សល្អរៀនបានខ្ពស់ពូកែធ្វើការស្មោះត្រង់តែត្រូវចាំជំនួសតែត្រូវចាំជំនួយពីរដ្ឋក្នុងជីវិតចុងក្រោយនិងលាចាកលោកនេះទៅដោយអារម្មណ៍ស្អប់ខ្ពើមអ្នកមានដល់ពេលដែលយើងត្រូវដោះលែងមនុស្សរបស់យើងឲ្យមានឥស្សរភាពហើយមានតែការទទួលបានការសិក្សាផ្នែកហិរញ្ញវត្ថុដ៏ត្រឹមត្រូវប៉ុណ្ណោះទើបជាចម្លើយចំពោះបញ្ហានេះលោកអ្នកសំណាងល្អហើយដែលបានអានសៀវភៅនេះខ្ញុំសង្ឃឹមថាអ្នកនឹងទទួលបានចំណេះដឹងកាន់តែច្រើនព្រោះចំណេះដឹងគឺមាសប្រាក់ដ៏ពិតប្រាកដមេរៀនទី1ការមានប្រៀបផ្នែកហិរញ្ញវត្ថុ1ចំណេះដឹងខ្ញុំគួរធ្វើយ៉ាងណាចំពោះលុយខ្លួនឯងខ្ញុំមានលុយ$10,000តើខ្ញុំគួរធ្វើយ៉ាងណាចំពោះលុយនេះនិងគួរបណ្ដាក់ទុនលើអ្វីចម្លើយខ្លីៗបើអ្នកមិនដឹងថានឹងធ្វើយ៉ាងណាចំពោះលុយរបស់ខ្លួនចូលកុំប្រាប់គេថាអ្នកមានលុយនេះគេហៅ FAQ frequently asked question មានន័យថាសំណួរដែលបានសួរញឹកញាប់អធិប្បាយបើអ្នកមិនដឹងថានឹងធ្វើយ៉ាងណាចំពោះលុយរបស់ខ្លួននឹងមានមនុស្សជាច្រើនចាំប្រាប់អ្នកថាអ្នកគួរធ្វើអ្វីដូចជាឲ្យលុយរបស់អ្នកមកខ្ញុំនឹងមើលថែវាឲ្យអ្នកអ្វីដែលអ្នកត្រូវដឹងទុកជាមុនគឺនៅក្នុងកំឡុងនៃវិបត្តិហិរញ្ញវត្ថុចុងក្រោយបំផុតអ្នកដែលទទួលរងផលប៉ះពាល់ខ្លាំងជាងគេបំផុតគឺអ្នកដែលផ្ញើលុយខ្លួនឯងឲ្យអ្នកដទៃមើលថែចម្លើយវែងកម្រិតនៃចំណេះដឹងហិរញ្ញវត្ថុរបស់អ្នកជាអ្នកកំណត់ថាអ្នកគួរធ្វើយ៉ាងណាចំពោះលុយរបស់អ្នកហើយអ្នកគួរបណ្ដាក់ទុនលើអ្វីអធិប្បាយបើគ្មានចំណេះដឹងផ្នែកហិរញ្ញវត្ថុហានិភ័យនៃការបណ្ដាក់ទុនរបស់អ្នកក៏កាន់តែខ្ពស់ពន្ធដារនឹងកាន់តែខ្ពស់ខណៈដែលអត្រាប្រាក់ចំណេញរបស់អ្នកថយចុះមនុស្សដែលគ្មានចំណេះដឹងផ្នែកហិរញ្ញវត្ថុច្រើនតែបណ្ដាក់ទុនតាមវិធីដដែលដោយបណ្ដាក់ទុនលើផ្ទះសម្បែងភាគហ៊ុនសញ្ញាប័ណ្ណ mutual fund ឬមួយក៏ផ្ញើនឹងធនាគារដែលការបណ្ដាក់ទុនទាំងនេះសុទ្ធតែជាការបណ្ដាក់ទុនដែលមានហានិភ័យខ្ពស់បំផុតបើធៀបជាមួយការបណ្ដាក់ទុនផ្សេងទៀតបើមានចំណេះដឹងផ្នែកហិរញ្ញវត្ថុហានិភ័យនៃការបណ្ដាក់ទុនរបស់អ្នកនឹងថយចុះផលចំណេញកាន់តែខ្ពស់ហើយពន្ធដារថយចុះឬមានន័យថាអ្នកអាចរកប្រាក់បានកាន់តែច្រើនហានិភ័យតិចនិងបង់ពន្ធតិចជាងមុនទូទៅតែបញ្ហានៅត្រង់ថាអ្នកត្រូវបណ្ដាក់ទុនតាមដែលបានពោលនេះឯងព្រោះការណែនាំរបស់អ្នកជំនាញផ្នែកបណ្ដាក់ទុនទូទៅមិនអាចផ្ដល់ការបណ្ដាក់ទុនដូចដែលពោលនេះបានទេអ្វីដែលត្រូវនិយាយក្នុងសៀវភៅនេះដោយគុណភាពនៃចំណេះដឹងផ្នែកហិរញ្ញវត្ថុមានកម្រិតខ្ពស់លុយនឹងហូរចូលច្រើនជាងហូរចេញអ្នកអាចត្រូវបានគេលើកលែងពន្ធដារមកជា0មានចំណូលរាប់លាននិងហានិភ័យទាបបានដោយការប្រើលុយរបស់អ្នកផ្សេងទោះជាស្ថិតក្នុងពេលសេដ្ឋកិច្ចរីកលូតលាស់ឬវិបត្តិក៏ដោយទាំងអស់នេះគឺភាពមានប្រៀប
ដែលមិនយុត្តិធម៌យ៉ាងពិតប្រាកដនរណាដែលអ្នកគួរសុំយោបល់ផ្នែករញ្ញវត្ថុនៅឆ្នាំ2007ពិភពលោកបានភ្ញាក់ផ្អើលដោយវគ្គស័ព្ទហិរញ្ញវត្ថុថ្មីមួយនោះគឺ Subprime ដែលជាពាក្យមួយធ្វើឲ្យរញ្ជួយទូទាំងពិភពលោកធ្វើឲ្យស្ថាប័នហិរញ្ញវត្ថុធំៗត្រូវញាប់ញ័រនិងដួលរលំនៅទីបំផុត15កញ្ញាឆ្នាំ2008 Lehman Brothers ធនាគារវិនិយោគធំមួយបានប្រកាសខ្សែធនហើយនេះចាត់ទុកថាជាខ្សែធនដ៏ធំបំផុតក្នុងប្រវត្តិសាស្ត្រអាមេរិកក្នុងឆ្នាំ2008ក៏ដូចគ្នា Morlin ក្រុមហ៊ុន broker ធំបំផុតនៅសហរដ្ឋអាមេរិកបានខ្សែធននិងបានលក់ទៅឲ្យធនាគារជាតិអាមេរិកអ្វីដែលយើងគួរដឹងគឺ Morlin ជាក្រុមហ៊ុនដែលមនុស្សរាប់លានអ្នកជឿទុកចិត្តសុំការប្រឹក្សានិងឲ្យជួយមើលថែលុយឆ្នាំ2011 Morlin បានដាក់ចេញគម្រោងការផ្នែកហិរញ្ញវត្ថុតាម website មានឈ្មោះថាទីប្រឹក្សាផ្នែកហិរញ្ញវត្ថុដើម្បីជួយបង្កើតការបណ្ដាក់ទុនលើទ្រព្យសម្បត្តិជាថ្មីម្ដងទៀតសំណួរដែលមនុស្សឆ្លាតគួរសង្ស័យនៅពេលឃើញគម្រោងការនេះគឺអ្វីដែលយើងចាំបាច់ត្រូវបង្កើនការបណ្ដាក់ទុនឡើងជាថ្មីព្រោះពួកគេធ្វើឲ្យយើងបាត់បង់លុយទៅហើយហេតុអ្វីយើងត្រូវឲ្យលុយពួកគេបន្ថែមទៀត AIG Fannie Mae Freddie Mac ទាំងអស់នេះកំពុងស្ថិតក្នុងវិបត្តិសូម្បីតែ Warren Buffett អ្នកបណ្ដាក់ទុនដ៏មានឈ្មោះល្បីលំដាប់ថ្នាក់ទី1របស់ពិភពលោកក្រុមហ៊ុន Berkshire Hathaway របស់គាត់ក៏នៅតែខាត់ធនមួយចំនួននៅកំឡុងពេលវិបត្តិកន្លងមកបើនិយាយឲ្យចំចំណុចផ្ដើមនៃបញ្ហាកើតចេញពី Modi និងក្រុមការងារក្នុងអង្គភាពបានពិចារណាបញ្ហាឥណទានអចលនទ្រព្យនៅអាមេរិកដែលគេហៅថា Subprime នៅលំដាប់ AAA ហើយបានលក់បំណុលទាំងនេះក្នុងលក្ខណៈជាឧបករណ៍និទាស Derivative Instrument ទៅឲ្យរដ្ឋមូលនិធិសោធននិវត្តន៍និងអ្នកបណ្ដាក់ទុនទូទាំងពិភពលោកការលក់ឧបករណ៍និទាសឥណទាន Subprime ដែលវាយតម្លៃភាពជឿជាក់ក៏ក្រើកជឿជាក់កម្រិត AAA មិនខុសពីការបង្កកតកម្មផ្នែករញ្ញវត្ថុឡើយអ្វីដែលគេគួរឲ្យចាប់អារម្មណ៍នោះគឺក្រុមហ៊ុនដែលជាសាខារបស់ Buffett ជាច្រើនកន្លែងមានចំណែកក្នុងការធ្វើឲ្យកើតវិបត្តិហិរញ្ញវត្ថុគ្រានេះខណៈដែលខ្លួនគាត់នៅតែទទួលបានការជឿជាក់និងទទួលស្គាល់ការណែនាំរបស់គាត់រហូតមកលើសពីនេះទៅទៀតក្រុមហ៊ុនដែលនៅក្រោមការត្រួតត្រារបស់គាត់ដូចជា Wells Fargo American Express General Electric Goldman Sachs សុទ្ធតែបានទទួលជំនួយហិរញ្ញវត្ថុជាច្រើនពាន់លានដុល្លារពីរដ្ឋបន្ទាប់ពីវិបត្តិហិរញ្ញវត្ថុឬនេះជាអាចកំបាំងសំខាន់របស់ Buffett ក្នុងការឈានទៅជាអ្នកបណ្ដាក់ទុនដ៏ឆ្លាតបំផុតលើពិភពលោកក្នុងកំឡុងពេលកើតមានវិបត្តិមនុស្សរាប់លានអ្នកបានបាត់បង់ផ្ទះសម្បែងរបស់ពួកគេព្រោះត្រូវរឹបអូសចំណែកមនុស្សរាប់លានអ្នកទៀតបាត់បង់តម្លៃផ្ទះរបស់ខ្លួនរហូតដល់
ទៀបជាងចំនួនប្រាក់ដែលអន្តទានដែលបានដាក់បញ្ចាំឲ្យធនាគារក្នុងឆ្នាំ 2010 មហាវិទ្យាល័យ Boston បានបង្ហាញពីទិន្នន័យក្នុងរបាយការណ៍ថាជនជាតិអាមេរិកជាង 6.6 លាននាក់មានប្រាក់ក្នុងមូលនិធិសោធននិវត្តន៍មិនគ្រប់គ្រាន់យ៉ាងពិតប្រាកដការស្រាវជ្រាវនេះបានបង្ហាញទៀតថាដោយសារតម្លៃប្រាក់នៅក្នុងមូលនិធិសោធននិវត្តន៍និងផ្ទះរបស់ពួកគេមានតម្លៃធ្លាក់ចុះព្រោះវិបត្តិកន្លងមកទើបកើតចេញជាសំណួរថាប្រសិនបើពួកគេមានប្រាក់ចាយវាយមិនគ្រប់គ្រាន់បន្ទាប់ពីចូលនិវត្តន៍ពួកគេនឹងធ្វើយ៉ាងណាត្រឡប់ទៅធ្វើការជាថ្មីឬត្រូវរស់នៅក្រោមស្ពានចុះបើពួកគេឈឺថ្កាត់វិញនរណាជាអ្នកមើលថែពួកគេ Milliman Inc ជាក្រុមហ៊ុនផ្ដល់ការប្រឹក្សាផ្នែកហិរញ្ញវត្ថុនាំមុខគេរបាយការណ៍ព័ត៌មានទាក់ទងនឹង Provident Fund របស់ក្រុមហ៊ុនដ៏ល្បី100លំដាប់ដំបូងថាមានតម្លៃធ្លាក់ចុះរហូតដល់ទៅ $108,000 លានក្នុងកំឡុងខែសីហាឆ្នាំ 2010 ដែលចាត់ទុកថាជាការខាតធនដ៏ធំបំផុតដែលកើតឡើងត្រឹមតែរយៈពេល1ខែមានន័យថាជនជាតិអាមេរិកដែលគិតថាជីវិតរបស់ពួកគេមានស្ថិរភាពព្រោះបានធ្វើការជាមួយក្រុមហ៊ុនដែលមាន Provident Fund ដល់ពេលនេះទើបពួកគេយល់ច្បាស់ថាមូលនិធិសោធននិវត្តន៍របស់ពួកគេកំពុងមានបញ្ហាយ៉ាងធ្ងន់ធ្ងរនិងអាចមានប្រាក់មិនគ្រប់គ្រាន់បន្ទាប់ពីចូលនិវត្តន៍ក៏ថាបានអ្នកធ្វើការភាគច្រើននៅសហរដ្ឋអាមេរិកមានមូលនិធិ Provident Fund ដែលល្បីជាងគេនោះគឺ 401k មូលនិធិប្រភេទនេះតម្រូវឲ្យបុគ្គលិកត្រូវសន្សំប្រាក់ដាក់ក្នុងមូលនិធិតាមចំនួនជាក់លាក់ហើយប្រាក់ដែលពួកគេនឹងទទួលបាននៅពេលចូលនិវត្តន៍តិចឬច្រើនអាស្រ័យទៅលើចំនួនទឹកប្រាក់ដែលពួកគេបានសន្សំក្នុងមូលនិធិរបស់ខ្លួនបើសន្សំបានតិចប្រាក់ចូលនិវត្តន៍ក៏តិចដែរតែទោះបីជាសន្សំប្រាក់ក្នុងមូលនិធិច្រើនបើទីផ្សារភាគហ៊ុនធ្លាក់ចុះ Provident Fund របស់ពួកគេនឹងទទួលរងផលប៉ះពាល់ផងដែរហើយនោះអាចធ្វើឲ្យពួកគេរឹតតែគ្មានប្រាក់ចាយវាយគ្រប់គ្រាន់ទៅទៀត